បាទខ្ញុំបាទម៉ែក្រហមចង់បានរូបដែរបងបងប្អូនចង់បានណែនៅក្នុង screen គេដែរបាទដែលនេះគឺប្រាសាទណែតប្រំបាទយើងមកដល់ទីចំចប់ប៉ុន្តែខ្ញុំថតនេះចង់បានខ្លួនឯងដែរប្រថតតែគេពីរនាក់នោះដើរតួដល់ខ្ញុំអត់មានបងប្អូនតែអញ្ចឹងដែរបាទយើងទៅហ្នឹងបាទចុះខាងទីទៅណាបាទឥឡូវយើងចុះទៅកណ្តាលខាងនោះរបងទៅណាខ្ញុំទៅផងគឺរបងឯតបាត់បងខ្ញុំទៅសុំទៅជាមួយផងហ្នឹងហើយអញ្ចឹងណាបាទអញ្ចឹងណោះបាទអត់ទៅព្រះចាំបើសួរគេស្រះស្រង់នៅណាទៅស្រះស្រង់មិនបាច់ក្បាន់ទេបាទបាននេះបងណាអញ្ចឹងឯងបងចង់ទេបងជឿចឹងបើសិនជាថានេះទីទេជួបប្អូនស្រីព្រោះប្អូនស្រីណែមិនដើរបបាក់ចេះណាណាអូយកុំខ្លាចប្តីវិញមើលលោកមានឃើញកន្លែងកន្លែងមានប្រាសាទបែកបាក់ទៅហ្នឹងមើលទៅណាល្មមបាទនេះឯងបាទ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 ប្រាសាទបែកបាក់ដែលយើងថតមិញអត់មានឃើញកន្លែងប្រាសាទបែកបាក់បាទប៉ុន្តែទៅខ្លោងទ្វារខាងក្រោយបាទអានោះខ្លោងទ្វារពីមុខបាទបាទបាទប៉ុន្តែអានោះឲ្យតែជាតំណាងបាទបាទហើយកន្លែងនេះគឺកន្លែងនេះគឺជាប្រាសាទនៃតាព្រំបាទហើយតែថាកំណាមមិញសូនមិញគឺកន្លែងមកដូចបែកបាក់នឹងហើយបាទបើសិនជាមិនឃើញមិនអីឃើញធម្មតាជាធម្មតាដល់ពេលសូជាកំណាប់ទៅគឺគួរឲ្យខ្លោចចិត្តបាទអាណិតអាណិតថ្មអាណិតថ្មអីរឿងអីតើអាណិតថ្មលោកឯងថ្មអត់មានទាបាទបើណែណែថតប្រសពណានឹងនឹងបាទនេះហើយប្រសាទបែកបាក់ដែលកំណាប់សូត្រមិញនឹងបានបាទបាទសូត្រមកបាទអញ្ចឹងនេះនឹងបាទនេះនេះបាទបាទនឹងមកសូត្រមកនៅពីមកឃ្លីមុននោះគឺដែលយើងថតនៅខាងមុខនៅខាងមុខនៅប្រាសាទពុទ្ធបាទកន្លែងនេះគឺជាកន្លែងទូខាងក្នុងនឹងហើយជោគជោគណែអរគុណ